ខ្ញុំរៀបសួរបងប្អូននេះស្តុកអាវ៉ាន់គ្រឿងបន្លាស់បាទ ABC ថ្មីថ្មីបងប្អូនបាទអាចកំងបានណាស៊ីនរបស់កែយ៉ាមហាហ្មងណា ABC បាទនេះសម្រាប់ABC របស់យ៉ាមហាយើង ពីសេរីអីបាទមានទាំងអស់ថ្មីក៏មានមកទឹកក៏មានសម្រាប់ដំភ្លើងបាទវាអត់ធ្វើទុកអត់ទេបាទសម្រាប់ដំភ្លើងហើយ16វល់បាទបងប្អូនចង់បាន16វល់មាន16វល់នេះសម្រាប់ដប់ដប់ពីរវល់បាទដប់ពីរវល់ឬក៏9វល់ហ្នឹងយើងមានបាទស៊ីនរបស់វាមកប្រើក៏អត់ធ្វើទុកដែរហើយម្ខាងនេះ ABC ABC របស់យ៉ាម៉ាហ្នឹងបាទសំទោសស្តារស្តុបសម្រាប់ ABC នេះយើងមានចែកជាផ្នែកបាទហើយនេះកៅស៊ូបងប្អូន កៅស៊ូនេះដែរកៅស៊ូស៊ីនទេបងប្អូនច្រឡំថាអូកៅស៊ូអាយអីប្រើបែកអត់ទេអត់ងាយបែកទេប្រអត់ងាយទៅណាទេនេះបាទនេះមានច្រើនហើយតម្លៃសមរម្យទៀតបាទសម្រាប់បងប្អូនទិញច្រើនយើងមានចុះតម្លៃពិសេសបាទទិញមួយពីររៀងថ្លៃតិចប៉ុន្តែគុណភាពបងប្អូនយកទៅប្រើពី3ឆ្នាំអត់ទៅណាទេបាទហើយមួយទៀតនេះបងប្អូនដែលអកយើងប្រើជាងណាវាឡើងក្រហមខៀវយើងក្រហមឡើងពណ៌ បងប្អូនចង់ដូរថ្មីក៏បានដែរដូរខីនថ្មីតែម្ដងណាឡើងចាំខ្ញុំហែកជូនចាំតិចបាទនេះហែកជូនបងប្អូនមើលខីឡើងសស្លាច់តែម្ដងណាមកត្រកាដូរយើងមានខីដូរឲ្យបងប្អូនទៀតបាទធានាថ្មីស៊ីនបាទនេះសបាទអានេះចាញ់ពីក្រុមហ៊ុនណាមិនធម្មតាណាបងប្អូនណានេះណាបងប្អូនមើលណាស៊ីនចំរបស់វាមកបាទ បោះក្រុមហ៊ុនយ៉ាម៉ាហាតាមដងនេះយើងមានជាស្នូតជាស្នូតនេះបាទហ្នឹងយើងមានខីនេះសម្រាប់ទាំងកោកទាំងយ៉ាម៉ាហាទាំងរលុងយីរ៉ូមអីតាបងប្អូនកំងគ្រឿងសម្រាប់គ្រឿងបន្លាស់អោយើងមានទាំងអស់ហើយមួយទៀតបាទនេះកោកកោកបើយើងបងប្អូនចង់យកជាប្រភេទនេះយកទៅផ្សារខ្លួនឯងក៏បានដែរនេះទូថ្លៃជាងបាទហើយតាំងតិចទៀតខ្ញុំយកល្អចប់ ដែលផ្សារចប់បត់យើងបាច់យកទៅនេះបងប្អូនចង់បានស៊ីនអាយរឹមតាមទឹកលុយយើងចង់បានរបស់ល្អវាថ្លៃបន្តិចរបស់ស៊ីនវានេះស្ទើរនេះនេះដែរដែរគេផ្សារចប់ហើយនេះនេះហើយស៊ីនមកហើយអត់ងាយខូចទេបងប្អូនយកទៅប្រើត្រឹម3ឆ្នាំអីវ៉ាន់អត់ទៅណាទេតែបងប្អូនចង់បានធូរថ្លៃជាងនោះយើងមានធូរថ្លៃដែរមានធូរថ្លៃនេះតាមរបស់ធូរថ្លៃនឹងដែរយើងចង់បានធូរថ្លៃ នឹងអីសេវ៉ុនបងប្អូនអាចកំងបានបញ្ជាយកតដោខ្លួនឯងវិញមានច្រើនណោះនៅក្នុងកពុកមកណោះបាទនេះមានច្រើនបាទបងប្អូនផ្លប់មើលវីដេអូខ្ញុំតាមដានខ្ញុំដឹងហើយបាទនេះខីស្អាតបងប្អូនណាយ៉ាម៉ាហាកុករឡងហើយបងប្អូនចង់បាន ABC មកទឹកឬកាស៊ូមកទឹកក៏មានដែរបាទនេះមានច្រើននៅក្រោមមកណោះបាទនេះកាស៊ូមកទឹក ហើយឬកៅស៊ូដែលរៀបខ្ជុងហើយយើងមានទាំងអស់តែម្ដងនេះមានច្រើនហើយសម្រាប់អេក្រង់យ៉ាម៉ាហាអីមានទាំងអស់ហើយនេះក៏គ្រឿងបង្វិលបង្វិលពណ៌សនេះបងប្អូនប្រើច្រើនមានដូចខាងនេះហ្នឹងបងប្អូនប្រើទៅវារៀងស្និមឬក៏ជ្រេះប្រឡាក់ហ្នឹងយើងដោះដោះនឹងចាញ់មកយើងអាចដោះបានបងប្អូនទិញទៅដោះទៅបានហើយយើងដាក់ចូលមកស្អាតតែម្ដងបាទនេះ មានច្រើនបាទសម្រាប់យ៉ាម៉ាហាខ្សែកាបអីវ៉ាន់មានទាំងអស់តែម្ដងបងប្អូនអាចកំងខ្ញុំផ្ញើទៅឲ្យកំងបាននេះកោកបាទមកកោកមករលងអីមានគ្រឿងបន្លាស់វាច្រើនខ្សែកាបកៅស៊ូអីវ៉ាន់ទឹកក៏មានបាទហើយសម្រាប់នេះផ្លាស់បងប្អូនទិញផ្លាស់ខាងខ្ញុំមួយខ្ញុំនឹងផ្ញើជាចង្វាក់ទៅឲ្យមួយឈុតតែម្ដងព្រីចង្វាក់មានឲ្យទិញផ្លាស់មួយព្រីចង្វាក់ឲ្យមួយឈុតបាទនេះបរិយាទេអត់លក់ទេ នេះកាស៊ូរបស់SX9900បាទកាស៊ូ SX9900នេះគ្រឿងប្រឡាស់ផ្សេងផ្សេងអេក្រង់មានអេក្រង់S9900 9900ជិតស្រីយ៉ាម៉ាហាទូទៅភាគច្រើនខ្ញុំលក់គ្រឿងប្រឡាស់យ៉ាម៉ាហាច្រើនដោយសារខូចច្រើនជាងនេះម៉ាក់ផ្សេងក៏ខូចដូចគ្នាតែវាយូរខូចម្ដងនេះសម្រាប់បងប្អូនចង់បានបន្តិចទូថ្លៃយើងមានបន្តិចនេះបន្តិចនៅស្អាតស្អាតដែរណាបងប្អូន នេះរំសាយក៏មានណាឲ្យតែបងប្អូនកំងបាទហើយប្រភេទនេះមួយទៀត
trong này bông cồn mới tiết ní chia khánh hai chị nhung liệp trong hai khánh lõ này nè khánh khi nên bông cồn lên tàu về riêng hào hà bị plot đấy chính bị toan nhé những cái ô đấy thôi nhé ô tàu chứ ô tàu về về lộ về về ở miền lưng ấy giờ ai liệp để ai liệp khánh này liệp khánh những tàu bán đôi đờ mong rừng smooth lõ nè bông cồn pro mà sờ bay chất rồi sờ đập khánh này và này hãy cứ là miền trơn bông cồn sờ đập cứng ngõ nè miền ấy bông cồn tạ tô máu này tam lấy gì máu và telegram ấy vẫn miền bay vào con đấy hay bông cồn này cứng thoải thoải dương miền thằng ngõ nằm đong này miền đồng phơn xén đồng phơn thu thay và thằng tay tình thu thay mình vô tàu bờ bàn thòng ra mình tình tàu chào lũy nè và này ở cồn trơn bông cồn sờ đập tam đàn thằng ngõ kia mà